នៅពេលដែលអស់លោកស្រីទទួលស្គាល់រឿងមួយហ្នឹងជីវិតអស់លោកស្រីនឹងឈលបាក់មុននឹងខ្ញុំជំរាបសួរថ្ងៃនេះលើកយកប្រធានបទថ្មីមួយទៀតគឺនៅពេលដែលអស់លោកស្រីទទួលស្គាល់រឿងមួយហ្នឹងជីវិតអស់លោកស្រីនឹងឈលបាក់មុននឹងខ្ញុំនិយាយពីប្រធានបទនេះនិយាយពីប្រវត្តិនៃការបង្កើត joblawyer.com នៅពេលដែលខ្ញុំបង្កើតដំបូងគឺលំបាកមែនតើគឺទីមួយខ្ញុំអត់ចេះ IT ហ៎ខ្សែកូដស្អីក៏ខ្ញុំអត់ចេះទី2បង្កើតបានហើយផ្សព្វផ្សាយមិនឲ្យគេប្រើហើយបន្តមកទៀតផ្សព្វផ្សាយគេស្គាល់ច្រើនដែរហើយប៉ុន្តែនៅតែគេអត់ប្រើទៀតតើមកបានគេប្រើហើយពីមកដំណាក់កាលមកដំណាក់កាលទៅគឺពិបាកទៅវាក់ទៅវាក់ទៅអញ្ចឹងជីវិតរបស់មនុស្សយើងគឺពិបាកទៅវាក់ទៅអញ្ចឹងប៉ុន្តែនៅពេលដែលខ្ញុំជួបគ្រូរបស់ខ្ញុំគាត់ថាទទួលស្គាល់រឿងមួយហ្នឹងជីវិតនឹងចូលលំបាករឿងអីគេគឺទទួលស្គាល់ថាជីវិតគឺពិតជាលំបាកគ្មានជីវិតណាដែលអត់លំបាកទេដោយពុទ្ធក៏គាត់ត្រាស់ឬត្រង់សំដែងថាមានរូបគឺមានទុក្ខអញ្ចឹងជីវិតគឺលំបាកតែនៅពេលដែលយើងទទួលស្គាល់ថាជីវិតលំបាកយើងនឹងឈប់លំបាកហើយព្រោះអារម្មណ៍របស់យើងពីដំបូងកាលមុនយើងគិតថាជីវិតងាយស្រួលពេលដែលយើងជួបរឿងលំបាកយើងថាលំបាកហើយប៉ុន្តែនៅពេលដែលយើងទទួលស្គាល់ថាជីវិតគឺលំបាកពេលនោះវាអត់មានអីលើសពីលំបាកទៀតទេគឺវាជារឿងធម្មតាវិញយើងចាត់ទុកលំបាកជារឿងធម្មតាវិញសំខាន់យើងបានគិតទៅដល់ឧបសគ្គអន្តើឧបសគ្គហ្នឹងវាធ្វើឲ្យយើងរងមមជាមុនអត់តើយើងបានរៀនអីខ្លះពីឧបសគ្គមួយហ្នឹងតើវាមានឱកាសអីខ្លះក្នុងឧបសគ្គមួយហ្នឹងអត់អ្វីដែលយើងត្រូវគិតយើងបង្វឹកការគិតរបស់យើងនៅពេលដែលយើងជួបការលំបាកនៅពេលដែលយើងជួបឧបសគ្គយើងបង្វឹកវាថាតើមានប្រយោជន៍អីពីវាទី1គឺយើងបានរៀនពីវាអត់ទី2គឺយើងមានឱកាសអីក្នុងឧបសគ្គនឹងអត់ត្រូវបង្វឹកចំណុច2ហ្នឹងចេញពីឧបសគ្គនៅពេលយើងជួបការលំបាកផ្សេងផ្សេងហើយយើងគិតថាជីវិតគឺលំបាកហើយយើងត្រូវតាំងចិត្តថាអញ្ចឹងពេលហ្នឹងយើងនឹងឈប់លំបាកហើយនៅក្នុងជីវិតរស់នៅប្រចាំថ្ងៃរបស់យើងហ្នឹងគឺមានជំរឿសឲ្យយើងរើសយើងរើសយកស្រួលយើងរើសរលំបាកវាភាពដូចជាដើមឈើមួយដើមអញ្ចឹងតែយើងចង់រើសជាដើមឈើតូចឬក៏យើងចង់រើសជាដើមឈើធំប្រសិនបើយើងដើមឈើតូចវាអត់ត្រូវប៉ះខ្យល់ប៉ះភ្លៀងប៉ះអីទេអត់ត្រូវប៉ះខ្លាំងទេព្រោះពិសេសខ្យល់ព្យុះផ្សេងផ្សេងគឺអត់សូវប៉ះប៉ុន្តែបើយើងរើសយកដើមឈើធំដើមឈើដែលខ្ពស់ប្រកបជាមានឧបសគ្គច្រើនហើយប៉ះព្យុះប៉ះខ្យល់ប៉ះភ្លៀងប៉ះអីគ្រប់បែបយ៉ាងដូច្នេះកាន់តែធំកាន់តែរីកចម្រើនគឺអាភាពលំបាកហ្នឹងកាន់តែច្រើនឡើងច្រើនឡើងវិភពដូចជាជីវិតយើងយ៉ាងកាយើងនៅក្មេងយើងអត់សូវគិតអីទេជីវិតគឺងាយស្រួលប៉ុន្តែនៅពេលយើងធំថត់បន្តិចម្ដងធំថត់បន្តិចម្ដងកាន់តែវ័យច្រើនតែម្ដងជាម្ដងយើងជួបឧបសគ្គជាច្រើនយើងជួបការលំបាកជាច្រើនហើយបើសិនមកយើងគិតថាជីវិតងាយស្រួលពេលនោះនៅពេលដែលយើងជួបការលំបាកយើងនឹងមានអារម្មណ៍ថាលំបាកប៉ុន្តែបើយើងគិតទុកជាមុនឲ្យហើយថាជីវិតគឺលំបាកយើងទទួលស្គាល់ចំណុចមួយហ្នឹងគឺជីវិតគឺលំបាកពេលនោះរឿងអីខ្លាចជារឿងធម្មតាទាំងអស់អរគុណច្រើនសម្រាប់ការតាមដានវីដេអូនេះប្រសិនបើអស់លោកស្រីមានចំណោទផ្សេងផ្សេងអាចតាក់ទងសួរខ្ញុំបន្ថែមបានអរគុណហើយចប់លុយគឺជាអ្វីចប់លុយគឺជាគេហទំព័រនៃកម្មវិធីលើទូរស័ព្ទសម្រាប់ផ្សាយការងារចំពោះនយោជកអាចផ្សាយរឿងបុគ្គលិកនិងស្វែងរក CV ចំពោះអ្នករកការងារធ្វើអាចស្វែងរកដំណើរជ្រើសរើសបុគ្គលិកនិងដាក់ពាក្យចប់លុយបង្កើតឡើងដើម្បីងាយស្រួលស្វែងរកការងារធ្វើនិងអាចបង្កើត CV ទាញយកមកប្រើប្រាស់បានដោនឡូតចប់លុយ Mobile App ឥឡូវនេះ